trong tam ta cao cả thay vô rồi với nhau tại giờ sẵn năng lặng bày cái trong hay bây giờ ta sẽ vẫn hay chụp ai cloud chụp ai không giờ ta sẽ vẫn tu sa này bay cái chụp ai cloud chứ năng rồiแต่lại bao nhiêu têแต่ทำไปลูกบ้านติดจำหาเรียนแต่ยอยังวันอ้อยไป60 bình tiệt năng rồi ai mà nói không trong time lời ai mà rồiยอมวันhay ว่าท่าเชียงตุสับนะเคยยอจะลูกยังสุดอ้อยมาrồiบ้านตุสับนึงมันวันไว้มีทุกไปท่านมึงสอนนะจังได้จะสับเรียนติ chẳng hồi nãy bên đây thì vậy từ can là trao và đã qua một đằng ấy bảo sân chỉ viên vô tụ sáp ở nãy với ta ôn ai đừng miên chất miên đây tay chia sẻ ôn sọc cái nó ôn miên sọc xa này ai miên này chứ bảo sân chỉ trao chứ bảo sân chỉ trao bảo cô tụ sáp ở với ai đừng miên chất lấy trao ấy miên hai miên bay muôn tờ bóng với nhỉ nè lục trao bảo sân chỉ ban khơi video offside trên cả hai cũng click chui vô tụ sáp ở kia với mau bà đặt cái kia chia để đi tôn sao ấy bà xem tại kia kênh sọc sọc nó không tục sao hay kia sâu tại cho họ thuê thông mình tha đấy cho họ thuê tôi sao nó đăng việc cơ tăng bị ma đây bong ổn chẳng hay kia có thời ban trao chôn song sai đó châu từ lưới tụ sáp mà iPhone đập bay Pro Max kia tới hay kia chạy mưa hù lắm khơi nơi mà lông mà te thì nơi chật này tại để xa tại giúp bong ổn mà cái quạt ai toàn cho mọc chạy camera cái đôi chỉ châu không một tục kê ban thì để xa tại quạt thấy cả trăm ca để nhát pin cha te chua cái sân bà bạn quạt hiện châu chẳng miền đây ta trăm tại sai bạn quạt cho mà đo cái lấy tăng cái lấy cái hai đấy tu mà liến lui tu được sắp bỏ xảy ra tranh tới để mà để quạt robot tha iPhone đọc bay Pro Max để cái nạ này quạt của pung tại kê nơi không bật tục chúa của pung tại kê nhá quạt của bạn đo lấy code cho mơ Facebook cho lao xẹp tại lẽ tu sắp tranh bị đai to tại đo hay mình đang thà kê đặt nam quátឬក៏គាត់នឹងគេខ្លួនឯងទេបាទបងប្អូនដល់ថ្នាក់ធ្លាក់ទូរស័ព្ទហើយក៏ត្រូវបានជន់សង្ស័យហ្នឹងដែលស្គាល់មុខហ្នឹងចូលមកលួចទូរស័ព្ទគាត់នៅក្នុងផ្ទះជួលផ្ទាល់តែម្ដងឥឡូវយើងចង់ដឹងថាព័ត៌មាននេះទៅជាងណាយើងទៅសភាសីសាទាំងអស់គ្នាមកសីសាជំរាបសួរតើបងប្អូនអាចរាប់រៀបបានទេបងប្អូនគេរបៀបម៉េចបានដល់ថ្នាក់ចោលចូលបន្ទប់ចូលទៅលួចទូរស័ព្ទបានចេញទៅហ្នឹងវាមកប៉ុណ្ណេះមិនទូចមិនតិចទេដល់ពេលឲ្យខ្ញុំមើលមិនផងខ្ញុំគេលក់មកស្បោះឲ្យខ្ញុំងើពីគេខ្ញុំសាប់នឹងដែរទេដល់ពេលសាច់ខ្ញុំចុចមើលម្ដងទៀតគាត់ចុចដោះលេខកូដឲ្យភ្លាមហ្នឹងធ្លាក់ចុះពីដៃឲ្យខ្ញុំដេកទៅហ្មងដឹងចាំបានប៉ុណ្ណឹងអត់ដឹងខ្លួនទេចាដល់ពេលដឹងខ្លួនមកវិញបាត់ទូរស័ព្ទហ្នឹងខ្ទង់ម៉ោងប៉ុន្មានខ្ទង់ហើយជាម៉ោង 7:78 បាទហ្នឹងអញ្ចឹងសៃសាទមានអីនិយាយកាន់ចោលដែលអត់ស្គាល់មុខលួចទូរស័ព្ទចេញទៅចង់តាមតាកោកាថាយកសឲ្យវិញហ្នឹងតែយកសัตว์ហ្នឹងឡើងបាច់អេក្រង់ហើយវាយកទៅធ្វើអីវិញហើយចុះឲ្យខ្លោចចុះអីហងយកទៅធ្វើអីវិញអញ្ចឹងទូរស័ព្ទខ្លួនឯងហ្នឹងឲ្យខ្លោចទៀតហ្នឹងហើយតែខ្លោចរបស់ខ្ញុំទេតែថាវាលក់បានតិចត្រឹម50រៀលទេយកខ្ញុំវិញមិនឲ្យវា60វិញទៀតហ្នឹងហើយឲ្យ100បងខ្ញុំថែមលុយឲ្យ100យកមកវិញហើយបើថាជាងទូរស័ព្ទណាឃើញវាយកទៅលក់ខ្ញុំសុទ្ធឲ្យ100ឲ្យបានទូរស័ព្ទហ្នឹងខ្ញុំមកវិញព្រោះខ្ញុំមានរូបឯកសារនឹងច្រើនតែចង់ខ្ញុំស្ដាយទូរស័ព្ទវានេះទេចឹងអូនឯងមានអីនិយាយទៅកាន់ណាចោលបាទដែលអត់ស្គាល់មុខហ្នឹងឯងបើសិនជាវាយកទូរស័ព្ទឲ្យអូនឯងវិញតើបងអូនអាចនឹងមានចិត្តមានអីទេអត់ទេតែអធិស្ឋានបងអូនសពថ្ងៃហ្នឹងបងអូនមានសង្សារទៅមានសង្សារអត់មានទេចឹងបើសិនជាចោលចឹងបើសិនជាចោលបកគោទូរស័ព្ទឲ្យវិញអាចនឹងមានចិត្តលើចោលមានថាមាន3 4ដបងមាន3 4ដបងវិញហ្នឹងហើយណែលោកចៅបើសិនជាបានឃើញវីដេអូផ្សាយចេញទៅហើយកុំភ្លេចជួយយកទូរស័ព្ទឲ្យគ្នាវិញមកបាទអាណិតគ្នាជានារីទុនខ្សោយបាទស្រាប់តែគ្នាគេងសុកនៅក្នុងបន្ទប់សោះហើយគ្នាអសូវតែចំហទ្វាធំមិនថាទេចំហទ្វាតូចសោះណាដឹងវាកើបតាំងពីស្មារតីទេបងប្អូនអញ្ចឹងហើយគ្នាក៏ត្រូវបានចោលជន់សង្ស័យហ្នឹងចូលទៅលួចទូរស័ព្ទមក iPhone 13 Pro Max គ្នាទៅហើយគ្នាឆែកមើលហ៊ូហ្នឹងឃើញនៅម្លងមកផ្ទះទេនៅចិត្តនេះតែដោយសារតែយប់ពេកបងប្អូនសមត្ថកិច្ចគាត់អត់អាចទាន់ចុះមកឆែកកាមេរ៉ាក៏ដូចជាចូលក្នុងបន្ទប់គេបានទេដោយសារតែគាត់ត្រូវការចាំការអនុញ្ញាតពីម្ចាស់ផ្ទះជួលគេសិនបាទបានគាត់ហ៊ានចូលអញ្ចឹងមានន័យថាចាំតែស្អែកបានគាត់ចុះមកដល់កន្លែងទីតាំងកន្លែងកាត់ហើយនេះផ្ទាល់តែម្ដងអញ្ចឹងហើយសកម្មតាពុកម៉ែបងប្អូននឹងជួយចែករំលែកព័ត៌មាននេះផងទៅចុះបាទអរគុណប្រិយមិត្តដែលខំទស្សនានឹងការតាមដានគណៈពេលនេះខ្ញុំបាទស្ថានិតរួមទាំងក្រុមការងារវិទ្យុសូមបញ្ចប់ការផ្សាយដែលតាមនេះរាប់ពីក៏ដូចជាអធិប្បាយលើសលួសខុសឆ្គងត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនខន្តីអភ័យទោសដល់យើងខ្ញុំសូមអរគុណចង់តាមតាកោកាថាយកសឲ្យវិញហ្នឹងតែយកសัตว์ហ្នឹងឡើងបាច់អេក្រង់ហើយវាយកទៅធ្វើអីវិញហើយចុះឲ្យខ្លោចចុះអីហងយកទៅធ្វើអីវិញអញ្ចឹងទូរស័ព្ទណៃបែកអេក្រង់ឲ្យជាប់ឲ្យខ្លោចទៀតហ្នឹងហើយតែខ្លោចរបស់ខ្ញុំទេតែថាវាលក់បានតិចត្រឹម50រៀលទេយកខ្ញុំវិញមិនឲ្យវា60វិញទៀតហ្នឹងហើយឲ្យ100បងខ្ញុំថែមលុយឲ្យ100យកមកវិញហើយបើថាជាងទូរស័ព្ទណាឃើញវាយកទៅលក់ខ្ញុំសុទ្ធឲ្យ100ឲ្យបានទូរស័ព្ទហ្នឹងមកវិញព្រោះមានរូបឯកសារនឹងច្រើនតែចង់ស្ដាយទូរស័ព្ទវានេះទេចឹងអូនឯងមានអីនិយាយទៅកាន់ណាចោលបាទដែលអត់ស្គាល់មុខហ្នឹងឯងបើសិនជាវាយកទូរស័ព្ទឲ្យអូនឯងវិញតើបងអូនអាចនឹងមានចិត្តមានអីទេអត់ទេតែអធិស្ឋានបងអូនសពថ្ងៃហ្នឹងបងអូនមានសង្សារទៅអត់មានទេចឹងបើសិនជាចោលចុះបើសិនជាចោលបកគោទូរស័ព្ទឲ្យវិញអាចនឹងមានចិត្តលើចោលមានថាមាន3 4ដបងមាន3 4ដបងវិញហ្នឹងហើយណែលោកចៅបើសិនជាបានឃើញវីដេអូផ្សាយចេញទៅហើយកុំភ្លេចជួយយកទូរស័ព្ទឲ្យគ្នាវិញមកបាទអាណិតគ្នាជានារីទុនខ្សោយ
បាទស្រាប់តែគ្នាគេងសុកនៅក្នុងបន្ទប់សោះហើយគ្នាអសូវតែចំហទ្វារធំមិនថាទេចំហទ្វារតូចសោះណាដឹងវាកើបតាំងពីស្មារតីទេបងប្អូនអញ្ចឹងហើយគ្នាក៏ត្រូវបានចោលជនសង្ស័យហ្នឹងចូលទៅលួចទូរស័ព្ទ My iPhone 13 Pro Max គ្នាទៅហើយគ្នាឆែកមើលហ៊ូហ្នឹងឃើញនៅម្លងមកផ្ទះទេនៅចិត្តនេះតែដោយសារតែយប់ពេកបងប្អូនសមត្ថកិច្ចគាត់អត់អាចទាន់ចុះមកឆែកកាមេរ៉ាក៏ដូចជាចូលក្នុងបន្ទប់គេបានទេដោយសារតែគាត់ត្រូវការចាំការអនុញ្ញាតពីម្ចាស់ផ្ទះជួលគេសិនបាទបានគាត់ហ៊ានចូលអញ្ចឹងមានន័យថាចាំតែស្អែកបានគាត់ចុះមកដល់កន្លែងទីតាំងកន្លែងគាត់ហៅនេះគាត់1លានលួចទូរស័ព្ទបោះស្រីស្អាតចេញទៅដែលម៉ាកដែលគាត់រាប់រៀបថា iPhone 13 Pro Max ដែលគណៈដែលគាត់កំពុងតែគេងនៅក្នុងបន្ទប់ជួលកំពុងតែគេងហ្នឹងគាត់ក៏បានដោះលេខកូដចុចមើល Facebook ចុះឡើងស្រាប់តែលាក់ទូរស័ព្ទចេញពីដៃផ្ទាល់តែម្ដងហើយមិនដឹងថាគេដាក់ថ្នាំគាត់ឬក៏គាត់អង្គុយគេងខ្លួនឯងទេបាទបងប្អូនដល់ថ្នាក់ធ្លាក់ទូរស័ព្ទហើយក៏ត្រូវបានជន់សង្ស័យហ្នឹងដែលអត់ស្គាល់មុខហ្នឹងចូលមកលួចទូរស័ព្ទគាត់នៅក្នុងផ្ទះជួលផ្ទាល់តែម្ដងឥឡូវយើងចង់ដឹងថាព័ត៌មាននេះទៅជាងណាយើងទៅសភាស្រីស្អាតបងប្អូនមកស្រីស្អាតជំរាបសួរតើបងប្អូនអាចរាប់រៀបបានទេបងប្អូនគេងរបៀបម៉េចបានដល់ថ្នាក់ចោលចូលបន្ទប់ចូលទៅលួចទូរស័ព្ទបានចេញទៅហ្នឹង វាមកប៉ុណ្ណេះមិនទូចមិនតិចទេដល់ពេលឲ្យខ្ញុំមើលមិនហ្វងខ្ញុំគេងលក់មកស្បោះហើយខ្ញុំងើបពីគេខ្ញុំសាប់នឹងនៅនឹងដែរទេដល់ពេលសាច់ខ្ញុំចុចមើលម្ដងទៀតគាត់ចុចដោះលេខកូដហើយភ្លាមនឹងធ្លាក់ចុះពីដៃហើយខ្ញុំដេកទៅហ្មងអត់ដឹងឲ្យចាំបានប៉ុណ្ណឹង អត់ដឹងខ្លួនទេ ចា ដល់ពេលដឹងខ្លួនមកវិញបាត់ទូរស័ព្ទហ្នឹងខ្ទង់ម៉ោងប៉ុន្មាន ចុងហើយជាម៉ោង7:78បាត់ហើយណា អញ្ចឹងស្រីស្អាតមានអីនិយាយកាន់ចោលដែលអត់ស្គាល់មុខលួចទូរស័ព្ទចេញទៅហ៎ ចង់តាមតាកោកាថាយើងសុំឲ្យវិញហងតែយកសัตว์នឹងឡើងបាច់អេក្រង់ហើយវាយកទៅធ្វើអីវិញហើយចុះឲ្យខ្លោចចុះអីហងយកទៅធ្វើអីវិញ អញ្ចឹងទូរស័ព្ទខ្លួនឯងហ្នឹងផ្អែកខ្លោចទៀត ហ្នឹងហើយតែខ្លោចរបស់ខ្ញុំទេតែថាវាលក់បានតិចត្រឹម50រៀលទេយកខ្ញុំវិញមកឲ្យវា60 ឲ្យ60វិញទៀត ហ្នឹងហើយ ឲ្យ100 ឲ្យ100បង ហ្នឹងហើយខ្ញុំ ខ្ញុំថែមលុយឲ្យ100ឲ្យយកមកវិញ ហើយបើថាជាងទូរស័ព្ទណាឃើញវាយកទៅលក់ឲ្យខ្ញុំសុទ្ធឲ្យ100ឲ្យបានទូរស័ព្ទនឹងខ្ញុំមកវិញព្រោះខ្ញុំមានរូបឯកសារនឹងច្រើនតែចង់ខ្ញុំស្ដាយទូរស័ព្ទវានេះទេ ចឹងអនឡាញមានអីនិយាយទៅកាន់ណាចោលបាទដែលអត់ស្គាល់មុខហ្នឹងឯងបើសិនជាវាយកទូរស័ព្ទឲ្យអនឡាញវិញតើបងអូនអាចនឹងមានចិត្តមានអី អត់ទេ តែអធិស្ឋានបងអូនសពថ្ងៃហ្នឹងបងអូនមានសង្សារទៅ អត់មានសង្សារ អត់មានទេចឹងបើសិនជាចោល មកចឹង ចុះបើសិនជាចោលបកគោទូរស័ព្ទឲ្យវិញអាចនឹងមានចិត្តលើចោលហ៎ មានហើយមាន3 4ដបង មាន3 4ដបងវិញណា ហ្នឹងហើយ ណែលោកចៅបើសិនជាបានឃើញវីដេអូផ្សាយចេញទៅហើយកុំភ្លេចជួយយកទូរស័ព្ទឲ្យគ្នាវិញមកបាទអាណិតគ្នាជានារីទុនខ្សោយបាទស្រាប់តែគ្នាគេងសុកនៅក្នុងបន្ទប់សោះហើយគ្នាអសូវតែចំហទ្វារធំមិនថាទេចំហទ្វារតូចសោះណាដឹងវាកើបតាំងពីស្មារតីទេបងប្អូនអញ្ចឹងហើយគ្នាក៏ត្រូវបានចោលជនសង្ស័យហ្នឹងចូលទៅលួចទូរស័ព្ទ My iPhone 13 Pro Max គ្នាទៅហើយគ្នាឆែកមើលហ៊ូហ្នឹងឃើញនៅម្លងមកផ្ទះទេនៅចិត្តនេះតែដោយសារតែយប់ពេកបងប្អូនសមត្ថកិច្ចគាត់អត់អាចទាន់ចុះមកឆែកកាមេរ៉ាក៏ដូចជាចូលក្នុងបន្ទប់គេបានទេដោយសារតែគាត់ត្រូវការចាំការអនុញ្ញាតពីម្ចាស់ផ្ទះជួលគេសិនបាទបានគាត់ហ៊ានចូលអញ្ចឹងមានន័យថាចាំតែស្អែកបានគាត់ចុះមកដល់កន្លែងទីតាំងកន្លែងគាត់ហើយនេះផ្ទាល់តែម្ដងអញ្ចឹងហើយសកម្មតាពុកម៉ែបងប្អូននឹងជួយចែករំលែកព័ត៌មាននេះផងទៅចុះបាទអរគុណប្រិយមិត្តដែលខំទស្សនានិងការតាមដានគណៈពេលនេះខ្ញុំបាទសុផានិតរួមទាំងក្រុមការងារវិទ្យុសូមបញ្ចប់ការផ្សាយដែលតំនេះរាប់ពីក៏ដូចជាអធិប្បាយលើសខុសឆ្គងត្រង់ប្រការណាមួយសូមបងប្អូនខន្តីអភ័យទោសដល់យើងខ្ញុំសូមអរគុណ